ជាទូទៅខុងមីងជាបុគ្គលដែលគេទទួលស្គាល់យ៉ាងខ្ពង់ខ្ពស់ផ្នែកប្រាជ្ញាវៀងវៃហើយគុណធម៌នេះក៏បានពិសោធន៍ជាបន្តបន្ទាប់នៅក្នុងវណ្ណកម្មមួយនេះទម្រាំខុងមីងមកធ្វើជាទីប្រឹក្សាលីប៉ៃត្រូវចំណាយពេលធ្វើដំណើរទៅកន្លែងនៀកដេកដែលមានវ័យ26ឆ្នាំម្នាក់នេះដែលរស់នៅក្នុងខ្ទមឈើដល់ទៅ3ដងទោះបីក្នុងរយៈពេលដំបូងខុងមីងមិនបានទទួលស្គាល់ពីបណ្ដានីតិហានស៊ូហានដែលនៅពេលខុងមីងបានសម្ដែងថ្វីដៃក្នុងការបំផ្លាញតបឆាវឆាវខុងមីងក៏បានទទួលការគោរពពីមនុស្សទាំងអស់នោះយ៉ាងល្អបើនិយាយពីភាពឆ្លៀសវៃរបស់ខុងមីងក៏មានចំណែកមិនតិចដែរដែលធ្វើឲ្យរឿងសាមគុកដំណើរការយ៉ាងមានអត្ថរសហើយពេលទៅដល់ហើយពេញទៅដោយឧបាយកលដែលគួរឲ្យតាមដានជាទីបំផុតខុងមីងជាអ្នកប្រាជ្ញកំពូលម្នាក់ដែលមានទេពកោសលចំណេះដឹងនិងសមត្ថភាពលើមនុស្សទាំងឡាយបើតាមបច្ចុប្បន្នគេអាចបែងចែកភាពឆ្លៀសវៃរបស់ខុងមីងជាពីរផ្នែកផ្នែកទី1គឺភាពឆ្លៀសវៃខាងផ្នែកបញ្ញា IQ ដែលឆ្លុះបញ្ចាំងពីភាពម៉ត់ចត់ក្នុងជំនាញទាំងឡាយទាំងប្រវត្តិសាស្ត្រភូមិសាស្ត្រការធ្វើសង្គ្រាមការគ្រប់គ្រងសិល្បៈចិត្តវិទ្យាគណិតសាស្ត្រការវិភាគស្ថានភាពផ្សេងៗបានយ៉ាងឆ្នើមហើយនៅមានច្រើនយ៉ាងទៀតចំណែកភាពឆ្លៀសវៃមួយផ្នែកទៀតគឺភាពឆ្លៀសវៃផ្នែកអារម្មណ៍ EQ ដូចជាភាពមឹងម៉ាត់ម៉ត់ចត់ស្មារតីរឹងមាំនិងចេះដោះស្រាយបញ្ហាចំពោះមុខឡាក់ដែលបានបញ្ជាក់យ៉ាងច្បាស់នៅក្នុងសាច់រឿងភាពឆ្លៀសវៃទាំងពីរនេះគួបផ្សំគ្នាបានជាកម្លាំងខ្លាំងទោះបីជួបនឹងឧបសគ្គផ្សេងៗជាច្រើនតែខុងមិញអាចរុញច្រានឲ្យនគរស៊ូហានរបស់លីប៉ៃងើបឡើងស្មើនឹងនគរអ៊ុយខាវេរបស់ឆាឆាវនិងនគរអ៊ូរបស់ស៊ុនអ៊ូបានដោយមានកិត្តិយសដូច្នេះមុននឹងយើងចូលវែកញែកវិធីរបស់ខុងមិញដើម្បីទាញយកប្រយោជន៍ពីរឿងរ៉ាវដែលបង្ហាញយ៉ាងច្រើនរបស់គេហើយអាចយកមកកែសម្រួលជីវិតកែសម្រួលអាជីវកម្មនិងអាចកែសម្រួលពិភពលោកហើយនោះយើងគួរតែស្គាល់ប្រភពនៃរឿងរ៉ាវជីវិតរបស់គេឲ្យច្បាស់ជាមុនសិនថាតើការពិតខុងមិញជាអ្នកណាមកពីណាហើយធ្វើអ្វីខ្លះខុងមិញឈុងលៀងឬខុងមិញគ្រិស្តសករាជ181ដល់234មានឈ្មោះដើមថាជូគឺលៀងហើយខុងមិញជាឈ្មោះទី2ជាកូនទី2របស់ជូគឺកុយនាម៉ឺនតុងឈិននៃស្ដេចហ៊ានតេហើយខុងមិញមានបងប្រុសនិងប្អូនប្រុសគឺជូគឺកិនបងប្រុសដែលជាទីប្រឹក្សានៃនគរអ៊ូនិងប្អូនប្រុសជូគឺចិនខុងមិញជាមនុស្សឆ្លៀសវៃមានចំណេះដឹងទូលំទូលាយទាំងវិទ្យាសាស្ត្រហោរាសាស្ត្រនយោបាយការទូតនិងសិលសាស្ត្រហើយមានឧបនិស្ស័យត្រជាក់មានមេត្តាចូលចិត្តសាកល្បងអ្នកដែលពូកែអួតហើយរស់នៅយ៉ាងស្ងប់ស្ងាត់ជាមួយនឹងអ្នកស្រុកនៅជើងភ្នំឡាងកាំងដោយជួយធ្វើស្រែចម្ការផ្សេងៗឲ្យអ្នកស្រុករហូតជាទីគោរពរាប់អានរបស់អ្នកស្រុក
ខុងមិញតែងតែសន្តានាជាមួយអ្នកដែលមានចំណេះដឹងជានិច្ចមានដូចជាឈីស៊ីស៊ីកុងស៊ីកុងវៀនមឺនកុងវៃនិងសុយបេងខុងមិញតែងតែលើកខ្លួនឯងប្រដូចនឹងខ្វាន់តុងនិងង៉ាយេជាកំពូលអ្នកប្រាជ្ញក្នុងសម័យស៊ុនឈូនិងរាជវង្សឈិនដែលមិត្តភក្តិតែងតែភ្ញាក់ផ្អើលដោយសារខុងមិញហ៊ានលើកខ្លួនឯងដូច្នេះហើយមានតែឈីស៊ីតែប៉ុណ្ណោះដែលជឿថាគាត់មិនបានលើកខ្លួនហួសហេតុនោះទេជាងនេះទៅទៀតកំពូលអ្នកប្រាជ្ញនៃសាមកុកដូចជាលោកគ្រូស៊ូម៉ាឈូនៅលើកតម្កើងថាមិនត្រឹមតែខ្វាន់តុងឬង៉ាយេប៉ុណ្ណោះទេតែអាចប្រៀបបាននឹងជាងថៃកុងក្នុងរាជវង្សជីវនិងទៀងលៀងក្នុងរាជវង្សហានទៀតផងធ្វើឲ្យដឹងថាក្រៅពីជូកលៀងជាអ្នកដែលឆ្លៀសវៃហើយក៏ជាមនុស្សស្ម័គ្រភក្តីយ៉ាងខ្លាំងទៀតផងពេលវេលាទំនេរពីការធ្វើការខុងមិញក៏សិក្សាផ្នែកវិជាព្យាករណ៍អាកាសធាតុយ៉ាងដឹងច្បាស់ជ្រៅរហូតដល់មនុស្សអរហសញ្ញមថាអ្នកស្ទង់ដឹងមេឃដីមហាសមុទ្រខុងមិញបានសិក្សាតម្រាពិជ័យសង្គ្រាមបុរាណមានរហសញ្ញមថាហ្វូឡុងដែលប្រែមកថានាគលាក់ខ្លួនខុងមិញរៀបការជាមួយនឹងនាងវ៉ាងយេអិនបុត្រីរបស់អួងឈឹងយ៉ានព្រះអង្គម្ចាស់ខ្លាំងហ៊ុនសរសេរក្នុងសាមកុកជាអ៊ុយសេងានឬហងសេងានពីអ្នកប្តីប្រពន្ធធ្វើស្រែចំការនៅក្នុងខ្ទមឡុងចុងយ៉ាងសិនដរមកជាយូរឆ្នាំកងមិញជាទីប្រឹក្សាលីប៉ៃតាមពាក្យណែនាំរបស់ឈីស៊ីនិងពាក្យសរសើរពីស៊ូម៉ាតេឈូបាលីបៃបានបុគ្គលម្នាក់ក្នុងចំណោមបុគ្គលទាំងពីរនេះមកធ្វើជាទីប្រឹក្សានិងអាចស្ដារនគរឲ្យបានសម្រេចដោយលីបៃត្រូវពុះពៀធ្វើដំណើរក្រោមអាកាសធាតុត្រជាក់ហើយមើលមនុស្សខុសដែលមានឫកពៀនិងភាពឆ្លៀសវៃតាមផ្លូវរហូតមកថាជាខុងមិញលីបៃមករកខុងមិញដល់ខ្ទមឫស្សីឯភ្នំងូឡាំងកាំងដល់ទៅ3ដងក៏មិនជួបខុងមិញដោយភាពអត់ធ្មត់និងភាពទន់ភ្លន់របស់លីប៉ៃធ្វើឲ្យខុងមិញទន់ចិត្តព្រោះលីប៉ៃមានចិត្តស្មោះរួបរងផែនដីចិនជាខ្លួនមួយថែមទាំងលំទូនមិនប្រកាន់ខ្លួនថាជាព្រះពេតុលារបស់ស្ដេចហ៊ីនទេទើបខុងមិញព្រមលះបង់ស្រែចំការទៅជួយលីប៉ៃដើម្បីច្បាំងជាមួយនឹងឆាឆាងតែពេលនោះខុងមិញមានអាយុត្រឹមតែ26ឆ្នាំប៉ុណ្ណោះនៅពេលខុងមិញទៅនៅជាមួយនឹងលីប៉ៃបានទទួលការមើលថែយកចិត្តទុកដាក់និងផ្ដល់ការគោរពដូចជាគ្រូធ្វើឲ្យខុងមិញមិនត្រឹមតែជាទីទទួលស្គាល់ពីបណ្ដាទាហានស៊ូវ៉ានរួមទាំងគួនអ៊ូនិងតាវហួយប៉ុណ្ណោះទេតែនៅពេលខុងមិញសម្ដែងថ្វីដៃបង្ហាញឲ្យពីការបំផ្លាញទ័ពរបស់ហេវ៉ាតុនមេទ័ពឯករបស់ឆាឆៅនៅទួលពូវ៉ាំងហើយខុងមិញក៏មានមនុស្សជាទីគោរពច្រើននិងមានឈ្មោះល្បីរន្ទឺខាងសមត្ថភាពដ៏ឆ្លាតវៃនេះអាយុត្រឹមតែ27ឆ្នាំខុងមិញមានចំណេះដឹង
ខាងព្យាករអាកាសធាតុនិងទិសដៅខ្យល់បក់ចូលកាន់បញ្ជាការចំបាំងគ្រាដំបូងដុតកំទេចទ័ពស្រួចរបស់ឆាវឆាវមូសានីដោយគប់ភ្លើងចូលទៅរហូតដល់ស្បៀងទ័ពរបស់ឆាវឆាវអស់ពេលអាយុ28ឆ្នាំបានក្លាយជារាជទូតពូកែប្រាសិល្បៈក្នុងការចរចាជាមួយនឹងសុនអ៊ូនៃនគរអ៊ូមកចូលជាសម្ព័ន្ធមិត្តកំចាត់ទ័ពនាវារបស់ឆាវឆាវនៅជាយសមុទ្រកាងតាំងដុតទីហានរបស់ឆាវឆាវស្លាប់អស់ជាង8លានអ្នកខុងមិញជាអ្នកដែលមានចំណេះដឹងផ្នែកតម្រាសឹកសង្គ្រាមដឹងរឿងភូមិសាស្ត្រទូទាំងទឹកដីចិនការព្យាករអាកាសធាតុហើយអាចស្ទង់ដឹងស្ថានភាពនការក្នុងអនាគតបានទើបជនជាតិចិនយល់ខុសថាខុងមិញមានមន្តគមគាថាហើយទឹកខ្យល់ភ្លើងបានពេលចេញធ្វើសឹកខុងមិញនឹងបញ្ជាទ័ពច្បាំងនៅលើរទេះរអិលដោយមានមួកនិងផ្លិតរោមសត្វជារបស់ប្រចាំខ្លួនព្រមទាំងមានចំណេះដឹងសពយ៉ាងអាចមើលចិត្តមនុស្សធ្លុះនិងទីហេតុការទុកជាមុនបានទើបដឹងពីសភាពអាកាសធាតុបានហើយមនុស្សនិយាយថាជាអ្នកស្ទង់ដឹងបរិយាកាសបានខុងមិញជាកម្លាំងសំខាន់របស់ដែនដីស៊ូហានដោយខុងមិញមានឋានៈជាមហាឧបរាជមើលការខុសត្រូវកិច្ចការស្ទើរគ្រប់យ៉ាងរបស់នគរស៊ូហានហើយទទួលជោគជ័យក្នុងការលើកទ័ពទៅបង្ក្រាបមេងហួរកំពូលមនុស្សយងខ្នងនៅភាគខាងត្បូងតែមិនបានសម្រេចក្នុងការលើកទ័ពវាចូលភាគខាងជើងដល់ទៅ6ដងទើបយកឈ្នះនគរអ៊ួយជីវិតចុងក្រោយរបស់ខុងមិញជាចាប់បំផុតដែលស្លាប់នៅលើរទេះសេះកណ្ដាលសមរភូមិក្នុងអាយុ45ឆ្នាំក្នុងប្រវត្តិសាស្ត្រចិនសរសេរថានៅពេលយប់ជូកលៀងឧស្សាហ៍ដើរចេញទៅមើលអាកាសធាតុហើយឃើញផ្កាយប្រចាំខ្លួនវាសាងមងជាងមុនក៏កាន់តែតក់ស្លុតយ៉ាងខ្លាំងទើបនោមជាងវើយចូលទៅខាងក្នុងហើយនិយាយថាជីវិតយើងនេះនឹងស្លាប់ក្នុងថ្ងៃស្អែកនេះហើយជាងវើយបានលឺដូចនេះក៏តក់ស្លុតទើបសួរថាហេតុអ្វីក៏មហាឧបរាជនិយាយបែបនេះជូកលៀងនិយាយថាយើងវិភាគមើលអាកាសធាតុឃើញផ្កាយប្រចាំខ្លួនយើងមានវិបត្តិទើបដឹងថាជិតអស់អាយុហើយជាងវើយស្នើឲ្យជូកលៀងធ្វើពិធីមន្តអាចបន្តអាយុដោយការតាំងតុកបូជាទេវតានិងអុជគោមបន្តអាយុបាភ្លើងគោមនៅភ្លើងចិញ្ចៃចិញ្ចាចរហូតដល់ចប់ពិធីនោះនឹងមានអាយុវែងបន្ថែមដល់ទៅ12ឆ្នាំតែបើគោមរលត់មុនចប់ពិធីជីវិតនឹងរលត់ជូកលៀងក៏គិតដល់ភារៈទូនាទីនិងពាក្យសន្យាដែលឲ្យដល់លីប៉ៃថានឹងបង្រួបបង្រួនផែនដីថ្វាយដល់រាជវង្សហានចាំបាច់ត្រូវធ្វើពិធីបន្តអាយុឧបតវហេតក៏កើតមានឡើងនៅពេលមេតពវយានស្ទុះចូលមកក្នុងពិធីដើម្បីរាយការថាស៊ីម៉ាអ៊ីបញ្ជូនទ័ពមកច្បាំងក៏ប៉ះត្រូវគោមដួលរលំភ្លើងគោមក៏រលត់រឿងមើលផ្កាយប្រចាំខ្លួននោះខុងមិញដឹងតែស៊ីម៉ាអ៊ីក៏ដឹងដែរដោយសារត្រូវការសាកល្បងចំណេះដឹងរបស់ខ្លួនថាខុងមិញចិត្តស្លាប់ហើយឬអត់មើលបានបញ្ជូនទ័ពមកច្បាំងហើយទ័ពរបស់ខុងមិញចេញច្បាំងបញ្ជាក់ថាខុងមិញមិនមានបញ្ហាត
តែបើមិនប្រយុទ្ធសំដែងថាខុងមិញយ៉ាប់ហើយនឹងបានវាយលុកចូលទៅជំរំរបស់ខុងមិញឲ្យបែកខ្ចាយតែម្ដងខុងមិញដឹងតួនគំនិតនោះទោះបីដឹងថាជីវិតត្រូវអស់តែនៅតាំងចិត្តបានល្អបញ្ជាឲ្យទាហានចេញច្បាំងបណ្ដេញទ័ពស៊ីម៉ាអ៊ីថយទៅដូចមុនទោះបីខុងមិញលាចាកលោកនេះទៅតែក៏បានធ្វើពិធីរក្សាផ្កាយប្រចាំខ្លួនមិនឲ្យជ្រុះចុះពីមេឃជាការគំរាមស៊ីម៉ាអ៊ីមិនឲ្យតាមវាលោកពេលថយទៅដែលវិធីនេះអាចរក្សាជីវិតទ័ពរបស់ខ្លួនបានរាប់ម៉ឺនហើយធ្វើឲ្យអាណាចក្រស៊ូហានរបស់លីប៉ៃគង់វង្សបានជាង20ឆ្នាំទៀតស្ដេចលីវសានមានប្រតិសោកសៅយ៉ាងខ្លាំងចំពោះខុងមិញហើយសពរបស់ខុងមិញត្រូវបញ្ចុះនៅជើងភ្នំតេងកុនសានមាត់ផ្លូវចូលស៊ីឈួនក្រោយពីជួបគ្រលៀងអស់ជីវិតទៅហើយអស់រយៈពេល29ឆ្នាំនៅពេលតឹងអាយមេតបនគរឆៅវើយបានលើកតបកាត់មកផ្លូវចូលក្រុងស៊ីឈួនបានជួបនឹងប៉មជំរំដែលបោះបង់ចោលលើភ្នំដែលគ្មានទីហ៊ានមើលថែមុនពេលខុងមិញអស់ជីវិតទៅគាត់បានទីទុកមុនថាក្នុងអនាគតខាងមុខនឹងមានមេតបរបស់នគរអួយកាត់មកតាមផ្លូវនេះទើបឲ្យប្រយ័ត្នទុកហើយនៅពេលចុងហើយមេតបរបស់នគរអួយម្នាក់ទៀតលើកតបកាត់តាមផ្លូវភ្នំតេងកុនសានហើយនៅពេលដេកលក់យល់សពឃើញខុងមិញមកពន្យល់ថានៅពេលលើកតបចូលស៊ីឈួនបានហើយសូមឲ្យទុកជីវិតប្រជារាស្ត្រដែលជួគឺលៀងជាមេតបម្នាក់របស់ស៊ូហានបានចូលតតាំងតបរបស់នគរអ៊ុយហើយបានបាត់បង់ជីវិតព្រមទាំងកូនប្រុសរបស់ខ្លួនក្នុងលើកនេះផងដែរបច្ចុប្បន្នមានរោងអ្នកតាជួគឺលៀងលីបៃគូនអ៊ីតៅហួយនិងពលតបរបស់ស៊ូហានដែលស្រុកឈើទូតំបន់ស៊ីឈួនបានជួសជុលឡើងវិញក្នុងឆ្នាំទី11នៃសម័យរាជវង្សខាងស៊ីរបស់រាជវង្សឈិញទាំងនេះជាសមិទ្ធផលដ៏ល្បីល្បាញរបស់ខុងមិញមានដូចនេះក៏ល្បិចដុតវិលបូវាងបំផ្លាញទ័ពរបស់ហេហួតុនដែលមកវាយលុកខាងក្រោយពីសង្គ្រាមកន្សែងក្រហមទទួលជោគជ័យបានបំផ្លាញកម្លាំងទ័ពរបស់ឆាឆាវអស់រាប់លានអ្នកហើយយកទីមងចម្បាំងទៅទប់ព្រួញមកពីភីគីឆាឆាវឡើងរទេះបញ្ជាទ័ពស្ទាក់វាយបំបាយទ័ពឆាឆាវឧបាយកលយកកេងជាវនឹងទីរួមស្រុកសំខាន់ខាងទាំងឡាយដោយប្រើឧបាយកលខ្ចីកម្លាំងពីនគរអ៊ុយហើយចូលវាលុកជាមុនទៅបញ្ជូកម្លាំងចូលរបអូសជាចុងក្រោយដោះស្រាយឧបាយកលជីវយីរហូតលីបៃបានសុនហួយិនជាភរិយាឧបាយបោកជីវយីដែលជាមនុស្សសំខាន់របស់នគរអ៊ុយរបស់រហូតកូតឈាមស្លាប់ឧបាយកលឲ្យទៀវសុងប្រគល់ផែនទីស៊ីឈួនលើកតបចូលវាយកស៊ីឈួនរបស់ឡាវជាងដើម្បីសាងស្ថានការណ៍សាមគុកពង្រឹងសម្ព័ន្ធភាពជាមួយនឹងនគរអ៊ូរបស់សុនអ៊ូក្រោយពីព្រះ
ចៅលីប៉ៃចូលទីបង្គត់ដែលមុននេះលីប៉ៃបាននាំតបពីលោកនគរអ៊ូដើម្បីសងសឹកឲ្យគួនអ៊ូដែលក្នុងគ្រានោះធ្វើឲ្យព្រះអង្គលីប៉ៃបាត់បង់មេតបតេវហួយហើយថែមទាំងពួនដុតតបលួងរហូតឆេះអស់គ្មានសល់បង្ក្រាបមេងហួរធ្វើឲ្យភៀកខាងត្បូងស្ងប់ស្ងាត់ដោយមិនបាច់ខ្វល់នឹងជាមួយការវិលលុកភៀកខាងជើងដើម្បីស្ដាររាជវង្សហានអូបាយកលចេញព័ត៌មានចចាមអារាមធ្វើឲ្យព្រះរាជាចូយយទម្លាក់ស៊ីម៉ាអ៊ីចេញពីដំណែងដើម្បីមិនឲ្យតដៃជាមួយនឹងរាជវង្សស៊ូហានបានសម្រុកចូលគិសានលើកទី1អាចរំកិលតបចូលរបអូសថែនសួយនឹងអានទីងបានដោយឧបាយកលព្រមទាំងបានកំពូលទីហានដូចជាគៀងអុយមកធ្វើជាសឹកផងគ្រានោះព្រះជាចូយយបញ្ជូនទ័ពធំឲ្យមេទ័ពចូលចិនជាមេទ័ពនិងឲ្យវាងឡើងមន្ត្រីចាស់ក្នុងសម័យព្រះជាហានលែនតេជាទីប្រឹក្សានាំទ័ពចិនច្បាំងដើម្បីការពារការរលចូលរបស់ទ័ពស៊ូហានដែលមានជូកលៀងជាមេទ័ពធំគ្រានោះវាងឡើងចិញ្ចឈរមកទ័ពរបស់ភៀកគីខ្លួនដើម្បីនិយាយលួងលោមឲ្យជូកលៀងខ្មាស់អៀននឹងភ្ញាក់ខ្លួននឹងបានដកទ័ពត្រឡប់ដោយមិនបាច់ច្បាំងតែបែរជាត្រូវជូកលៀងដែលអង្គុយលើរទេះរអិលនិយាយជេរត្រឡប់ឲ្យខ្មាស់អៀនរហូតវាងឡើងធ្លាក់ពីលើសេះស្លាប់នៅចំពោះមុខទ័ពទាហានលុះប្រលឹងបែកខ្ញែកគ្នាអស់ជាការសម្ដែងចេញពីភាពអស្ចារ្យផ្នែកវិជាមិនចាញ់ស៊ូចិននិងតាវីក្នុងអតីតកាលក្នុងគ្រាតានតឹងមួយក្រោយពីបាត់បង់កេតេងជូកលៀងត្រីថយទ័ពធំត្រឡប់មកឆេងទូតែត្រូវដឹកជញ្ជូនស្បៀងត្រឡប់ពីស្រុកតូចតូចនៅសេសៀខាងក្នុងស្រុកសេសៀមានតែស្បៀងនិងទាហានមិនត្រឹមតែ2500នាក់ប៉ុណ្ណោះក្នុងពេលដែលកងទ័ពស៊ឺម៉ាអ៊ីមានកងទ័ពនាវារាប់សែនលើកមកជិតនឹងកំផែងនគរធ្វើឲ្យជូកលៀងធ្វើកលល្បិចបោកបញ្ឆោតបើកទ្វារនគរទម្លាក់ទងជាតិចុះហើយឡើងលេងពិននៅលើកំផែងនគរបោកទ័ពស៊ឺម៉ាអ៊ីធ្វើឲ្យស៊ឺម៉ាអ៊ីរីរែកក្នុងការលើកទ័ពសម្រុកចូលនគរព្រោះខ្លាចជូកលៀងពួនទ័ពវិលលុកគ្រានោះជាការសម្ដែងភាពអស្ចារ្យរបស់ជូកលៀងក្នុងការដោះស្រាយបញ្ហាពេលទល់ច្រកដល់ជីវិតយ៉ាងអស្ចារ្យបំផុតទោះបីមានការប្រថុយក៏ដោយក្នុងការសម្រុកចូលគិសានលើកទី3ប្រើទួលឈើសៀងកងទ័ពខ្មោចធ្វើកលល្បិចបោកបញ្ឆោតស៊ឺម៉ាអ៊ីសំបីតែកំពូលមន្ត្រីកងទ័ពទាំងខាប់នៅមិនហ៊ានសម្រុកចូលរហូតវាបានជំរំធំរបស់ស៊ឺម៉ាអ៊ីបើកផ្លូវទៅកាន់គិសានបានយ៉ាងពេញទីកសាងគោយន្តសេះយន្តឡើងសម្រាប់ដឹកជញ្ជូនស្បៀងដែលជាបញ្ហាសំខាន់នៃការសម្រុកចូលគិសានលើកទី5